ថ្មី បើភ្នំខ្ពស់គង់មានកំពូល ធម្មជាតិក្នុងលោកទាំងមូល គង់មានបណ្ដូលនៃចិត្តស្នេហា។ អូណាយ សូម្បីតែកូនមច្ឆាគង់មានគូវា មកដល់ទៀតហើយចាបងប្អូនទាំងអស់គ្នា មិនទៅណាឆ្ងាយទេ ក្នុងភូមិយើងនឹងឯងចា។ ឥឡូវនាំមានទៅដើរលេង ទាំងនៅឯណា អំរាងអើយ ប្រាយប្រាប់រស្នាសាស័ព្ទមកចាប់លើកដំបង ភ្នំទឹកខាងជើង ភ្នំភ្លើងនៅខាងត្បូង សង្រៀងដូចរងដំបងទីនោះ ចា ថ្ងៃនេះក្មួយក្មួយគេនាំចា គេបបួលទៅញ៉ាំបុកល្ហុងនិងពងទាគោនៅទំនប់ ភ្នំទឹកខាងជើង ភ្នំភ្លើងនៅខាងត្បូង សង្រៀងដូចរងដំបងទីនោះ ភ្នំទឹកខាងជើងឡើងទួលកន្ត្រាយ បើកាត់លាត់សោយរួចហើយ ទើបហួង ភ្នំទឹកខាងជើងឡើងទួលកន្ត្រាយ បើកាត់លាត់សោយរួចហើយ ទើបហួង ឥឡូវយើងមកដល់ទំនប់ណាចា នេះជុំវិញហ្នឹងក្រាលដោយគ្រួក្រហម ដែលសាមុនខ្ញុំធ្វើវីដេអូសាមុនណាណាចា។ ឥឡូវបានថតនេះស្អែកពេលល្ងាចចុងអញ្ចឹង ថ្ងៃមកភ្លឺឡើងច្បាស់តែងតែម្ដង ហើយស្អាតមែនតើណា ទេសភាពស្មានហ្នឹងណាបងប្អូនទាំងអស់គ្នា សោភីសោភីប្រលឹងបងអើយ បងមកវិញហើយណា ស្រស់ពីសីទូកតូចយើងមួយ ទុកនៅធ្វើអ្វី មកចំឡងប្តីប្តីឃ្លានបាយណាស់ លឺហើយលឺហើយ ប្រុងកំពូលស្នេហ៍ ឲ្យទៅដល់កន្លែងហូប គឺអត់ឲ្យហួសឯបងប្អូនទាំងអស់គ្នា។ នេះនៅខាងកើតណា គេលក់តូបតូបចឹងណាចា តូបគេមិនតិចទេបងប្អូនទាំងអស់គ្នា ច្រើនណាស់មកជួខាងកើតហ្នឹងនៃទំនប់ណាចា។ បងប្អូនអាចអញ្ជើញមកហូបបាន ហើយបុកល្ហុងមួយចាន5000តាមតម្លៃណាចា ពងទាមួយគ្រាប់1000ជាងចា ពងទាកូនចឹង។ ឥឡូវស្រុតដៃស្រុតជើង ហើយបញ្ញាប់បន្តដំណើរទៅទៀត ទៅផ្ទះអ៊ំ លេងផ្ទះអ៊ំ អូនកំពុងតែប្រញាប់រូតរៀង បងប្អូនអើយ ថាទៅផ្ទះអ៊ំ ឥឡូវទៅអត់កើតទេ ថ្ងៃលិចហើយ ខ្លាចមកវិញយប់ អញ្ចឹងក៏នាំគ្នាត្រឡប់មកវិញ។ ចំរៀងមួយបត់ អូនកត់បងតែងដៃតូចចេះលេង ឈួតចិត្តវងវែង ភ្លេញរឿងទាំងពួង ក្រហមពីអ្នកស្មាងគ្មានសៅមងចិត្តអូន។